ាហើយណាចាអញ្ចឹងនៅក្នុងវីដេអូនេះគឺអ្នកគួរតាក់តបលើផងចាអញ្ចឹងក្នុងមេរៀននេះដដែលប៉ុន្តែយើងតបណាហើយនៅនឹងចំណុចទីដដែលដែរព្រោះថ្ងៃមុនយើងក្នុងវីដេអូមុនហ្នឹងគឺយើងបានពន្យល់ទៅ5មេឥឡូវយើងចាប់តាមតទៀតហើយប៉ុន្តែក៏ចាឥឡូវទាំងអស់គ្នាបាយខាត់ពេលចាប់តាមទៅជាមួយនឹងអ្នកគ្រូទាំងអស់គ្នាចាយើងនឹងរៀនរាប់ដូនការពីវីដេអូមុនអញ្ចឹងប៉ុន្តែក៏ចាឥឡូវកូនដឹងហើយចាំមកដុំនេះប្រហែលក៏ម្ដងនេះមានប្រហែលហើយចាម្ដងនេះគឺមាន10ហើយម្ដងនេះគឺមាន10ដូចគ្នាប៉ុន្តែក៏ចាឥឡូវយើងចាប់តាម10 20តាមគេចាប់តាមណា20ហ្មងក៏21 22 23 24 25 25 6អញ្ចឹងកូនត្រូវសរសេរថាចំនួន26ណាគឺសរសេរមិនអញ្ចឹងកូន26ណាហើយនឹងពាក្យ26ទៀតណាកូនណាចាឥឡូវយើងថាគ្រូចាំមើលថាគ្រូសរសេរណា26ចំនួន26គឺយើងសរសេរបានលេខ2ហើយនឹងលេខ5 6ហើយនឹងពាក្យ26ណាកូនណាគឺយើងសរសេរមកកូន25 ណានេះគឺពាក្យ26ហើយនេះគឺចំនួន26នេះគឺពាក្យ26ចាអញ្ចឹងគាត់បានរកហើយហើយនឹងបានសរសេរពាក្យអត់សំខាន់ពាក្យសរសេរពាក្យចំនួនហើយនឹងពាក្យជាមួយនឹងអ្នកគ្រូហើយចាអញ្ចឹងខាងក្រោមនេះមានកូនណាដឹងទេថាតើជាចំនួនប៉ុន្មានតែគាត់ជឿថាមានអ្នកដឹងហើយអញ្ចឹងគាត់ចាប់ដល់ចំនួនដល់20 21 22 23 24 25 26 25 7ចាអញ្ចឹង27គឺយើងសរសេរបាននៃ
ចំនួនតើណាចាអញ្ចឹងកូនត្រូវចិត្តរាប់អ្នកគ្រូឧទាហរណ៍ខ្មៅដៃនេះបតាកូនមានប៉ុន្មានគុណរាប់មើលទាំងអស់នេះមានប៉ុន្មានឬក៏ color កូន color ក្នុងប្រអប់យើងនេះតែអស់មានប៉ុន្មានហើយកូនរាប់ហើយកូនសរសេរចំនួនហ្នឹងនៅលើក្តារឈ្មោះកូនឬក៏